បាទសួស្តីទាំងអស់គ្នាជួបគ្នាសាជាថ្មីជាមួយនឹង KAKO Gaming ថ្ងៃនេះខ្ញុំនឹងនាំអារម្មណ៍អ្នកទាំងអស់គ្នាទៅស្វែងយល់អំពីហឺរ៉ូមួយដែលមានជំនាញក្នុងការបំលែងខ្លួនទៅជាបក្សីហើយហឺរ៉ូនោះគឺPayback time. Pharsa គឺជាព្រះនាងមួយអង្គដែលមានការគោរពយ៉ាងសម្បើមពីពពួកមនុស្សឯកដែលរស់នៅក្នុងព្រៃអាកាទីក្នុងដែនអាណាចក្រ Osana. នាងបានកើតឡើងជាមួយនឹងឈាមដែលមានឥទ្ធិពលបំផុតដែលអ្នកគ្រប់គ្នាបានដឹងថាគឺជាធម្មពលដ៏អស្ចារ្យគ្មានអ្វីប្រៀបបានឡើយ។ប៉ុន្តែធម្មពលរបស់នាងអាចបញ្ចេញមហិទ្ធិឫទ្ធិលុះត្រាណាតែមានការដាស់ឲ្យភ្ញាក់នៃឈាមបិសាចនោះ។តែ Pharsa មិនប្រាថ្នាចង់បានឲ្យរឿងនេះកើតឡើងនោះឡើយពីព្រោះនាងមិនចង់ខ្លាចជាបិសាចនោះទេដោយសារតែ Pharsa មានឈាមដ៏អស្ចារ្យនេះហើយបានជាមានបិសាចគ្រប់ទិសទីចង់បានវាហើយវាខ្លាចទៅជារឿងដ៏គ្រោះថ្នាក់បំផុតសម្រាប់នាងនៅថ្ងៃរៀបការរបស់ Pharsa មានការអុកឡុកពីបិសាចមួយដែលមានឈ្មោះថា Eli បានសម្លាប់រង្គាលនៅពពួកមនុស្សក្អែកដែលចូលរួមពិធីមង្គលការយ៉ាងខុសខើបំផុតដោយឃើញសោកនាដកម្មនេះហើយ Pharsa បានផ្ទុះកំហឹងយ៉ាងខ្លាំងនាងបានដោះមកុដចោលទៅលើដីរួចក៏ហោះទៅលើមេឃនៅពេលនោះហើយដែលឈាមបីសាច់ក្នុងខ្លួនរបស់នាងបានភ្ញាក់ឡើងរាងកាយរបស់ Pharsa បានផ្លាស់ប្រែទៅជាបីសាច់ទាំងស្រុងសក់មួយចំហៀងរបស់នាងបានคล้ายទៅជាពណ៌សនៅពេលដែលនាងហោះឡើងទៅលើអាកាសនាងបានប្រើយុទ្ធសាស្ត្ររបស់នាងដោយទម្លាក់ឈាមបីសាច់គ្រប់ទិសទីក្នុងព្រៃអាកាទីដើម្បីសម្លាប់ Eli ដោយពុំអាចលាក់ខ្លួនបាន Eli ក៏រត់ភៀសខ្លួនចេញពីអាកាទីបាត់ទៅមុនពេល Eli ចាក់ចេញទៅ Pharsa បានស្រែកសម្លុតថាវាជាពេលដែលត្រូវសងសឹកហើយ Payback time ចាប់ពីពេលនោះមក Eli គឺជាសត្រូវស៊ីសាច់ហត់ឈាមរបស់ Pharsa ជារៀងដរាបរឿងនេះមិនទាន់ចប់នៅឡើយទេ Admin ចង់ប្រាប់អ្នកទាំងអស់គ្នាអំពីរឿងមួយទៀតថាតើសត្វក្អែកដែលនៅជាមួយ Pharsa នោះគឺជានរណាវ៉ារីគឺជាប្តីរបស់ Pharsa គាត់ស្រឡាញ់ Pharsa ខ្លាំងណាស់ហើយគាត់មិនអាចឈរមើលការឈឺចាប់របស់ Pharsa បាននោះឡើយដូច្នេះហើយបានជាគាត់ចង់ជួយ Pharsa ដោយបំបែកខ្លួនរបស់គាត់ឲ្យទៅជាចំណែកមួយនៃវិទ្យមន្តរបស់នាងដើម្បីអាចនៅជាមួយនឹងនាងគ្រប់ពេលវេលា Pharsa បានជប់គាត់ឲ្យคล้ายទៅជាសត្វក្អែកដើម្បីដើរតាមនាងជារៀងរហូតមកដូច្នេះហើយបានជាយើងឃើញនៅក្នុង skill ទី4របស់ Pharsa គឺអាចបំលែងខ្លួនទៅជាសត្វក្អែកបានបាទអរគុណច្រើនសម្រាប់ការទស្សនានិងគាំទ្រនៅវីដេអូក្រោយខ្ញុំនឹងបង្ហាញពីរបៀបលេង Pharsa Comment ខាងក្រោមអំពី Hero ដែលលោកអ្នកចង់ដឹងហើយ Admin សូមអភ័យទោសប៉ះសិនបើមានពាក្យពេចន៍ត្រង់ណាមិនសមរម្យបើបងប្អូនពេញចិត្តសូម Subscribe ទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយៗទៀតបាយបាយ